បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាសកម្មភាពក្រុមការងារចុះមករៀបចំប្រព័ន្ធការពារសត្វកដៀជូនអតិថិជនណាបាទអញ្ចឹងទីតាំងនេះជាប្រភេទផ្ទះល្វែងសពហាវបាទហើយជាប្រភេទបូរីតែម្ដងបាទអញ្ចឹងទីតាំងនេះយើងចុះមកធ្វើការរៀបចំអឺបាញ់ថ្នាំការពារសត្វកដៀទុកមុនហើយយើងមានរៀបចំប្រព័ន្ធតយោបន្ថែមដែរសម្រាប់ធ្វើការបាញ់បន្តបន្តរហូតដល់រយៈពេលមួយដែលខាងក្រុមហ៊ុនខ្ញុំអឺកំណត់ជូនគាត់ណាបាទ ចឹងបើសិនជាបងប្អូនមានតម្រូវការតាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វករាទុកមុនខាងខ្ញុំចុះផ្ដល់សេវាកម្ម25ខេត្តក្រុងតែម្ដងបាទអញ្ចឹងតាក់ទងនឹងប្រព័ន្ធនយោគឺយើងរៀបចំគ្រប់ធ្នឹមអមសងខាងធ្នឹមតែម្ដងនៅក្នុងផ្ទះហើយយើងធ្វើការបែងចែកទៅតាមទំហំទឹកដែលអាចបាញ់មកទីតាំងមួយមួយដល់បាទអញ្ចឹងយើងធ្វើការតេស្តជូនអតិថិជន check មើលទៀតបាទអញ្ចឹងពួកយើងមានបច្ចេកទេសមានបទពិសោធន៍ច្រើនឆ្នាំក្នុងការរៀបចំប្រព័ន្ធការងារសត្វកដៀឲ្យមានប្រសិទ្ធភាពសុវត្ថិភាពជូនអតិថិជនបាទ។